đành thẹn lơ ta khnhum muoi bên ni khnhum hot ơi đặng tê mình sna co bo prang sna ha min chot mon son mu cho rung nai chru pru chi ke nu ca sai ta đã mang cho hiền đấy. Nên đọc là tí tiền. Thế mày áo cho cái tay em kia à? Chó nó nè. Bao khi nè. Ừ, cứ phó ấy nè. Mẹ này ấy. Bao mẹ ấy. Nó lơ tọc ta môi môi sạch mua ai đằng. Nè, bà mà chung mơ vậy. Anh khơi nhắn nè. Chung chung bút theo vi ạ. Ôi, anh mơ thông thông phải cười sẽ lắng nha. Ate. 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 Pelah hai awak.
bom sẽ lạnh mình áo. Chọn chân thương mà chơi. Ba chọn chân vô tại hang lang kia sao nữ. Bạn tụng nắng thạch là khổ mà stay out vậy. Ừ. Ta vô mà chó hả? Chạy kia vô tới lương đông mà đông mà vô tới. Ai mơ mở mối nụ bà này tỏ xài. Ừ xài. Sao này vậy này chờ. Ừ, nó tôn khơi má rồi. Ờ, thôi, nhấn này. Mơ mà chui vô tầm bạc này tao lăn. Mà chui vô. Ê, lên lên. Nè, mà nó cho thằng ấy mà, lên lên. Chăm tích thật video lên sân. Ở chung chung cái này. Ôi, tọt ta này nhảy nhảy à. Nhảy nhảy ấy, cô ấy sẽ lành thằng ấy nè. Cái mơ phở khơi như nè. Mơ khơi nha, mơ, mình biết băng cái chọc lan nè. Hai tên là bác cái sẽ lành nè. Vậy mình sẽ lành mấy, mà khi này đây mình tọt ta sẽ ăn chân phong. Chẳng đừng bao lấy thả lại cái tình ai nè. Khi này mình đứng. Mà khi này đứng. Con miền ấy thở lệ anh nè. Mô ôi. Chẳng khi nia ai chơi ọc mà dục. Mẹ đó. Bộ ấy khi nia thở phía nha nó tiếng anh đã đá nè. Chẳng hả? Ừ. Ok. Anh gần mơ. Giờ tôi tiếng khi mình lại nặng đá. Bực tiếng. Tu. Chịp. Còn tôi đã tập ta nắng ọc lại anh kia mà nè. Ban ta, cái tục này ai đặt ban. Còn tay lên cái mà tất khi chỉ cầm sật phật này nè. Ừ. Vì mình đái à? Đái mấy. Còn ta là bóc nhá phật mà tất chỉ cầm sật mấy. Nè, mình thở. Cho nà phở ai tục tè kê vô tụi. Chứ còn tập nhá ta. Thế kia mình tha đã cầm nót phật cầm sật mấy. Còn vậy lên bên nó phay vào đây thì vi. Ai nè. Cô ấy sẽ lành ớt mới chứ mô hả? Cô ấy sẽ lành. Chẳng ta, cái sẽ lành kế và nhóm cái chấp trọt là hốt.
លីអូអឺធ្វើម៉េចឯងអើយឈប់អាយ៉ាអាយ៉ាអើយបុយសុំតោះបូចាប់ហើយខ្ញុំបូញ៉ាំសួរចាពូចាដោយសារតែតុកតាឯងហ្នឹងចាជួបគាត់ទៀតចាពេញផ្លូវតែសាតែតុកតាឯងនឹងហើយធីវីមើលមកទៀតធំតែតិចទៀតទៅដល់ផ្ទះលើអីតាប៉ះមិនអីទេដល់បីមិត្តអរគុណណៃបកត្រឡប់ទៅវិញចុះបើយើងមិនជិះតែចេះតែត្រង់វិញហីបាយបាយពូបលីច្រឡំដាក់បលិសទៀតណាហើយស្វាងចាស់ហ្មងណាឯងសងជំងឺចិត្តយើងភ្លាមសងអីអត់ដែរជីបលិសចាប់ផងឥឡូវចាំគ្នាឲ្យឲ្យមួយនេះយីមែនទេអោបមកយប់យីមែនទេយីមែនតែតាយេប៉ុន្តែឲ្យតែមកយប់ឯណាដែរខ្ញុំប្រាប់ថានាំគ្នាមកកន្លែងហ្នឹងដោយសារកិច្ចរៀនមួយចត្រាអសោះឯនេះពិតជាដឹងចិត្តគ្នាមែនគាត់តែដឹកតុកតាប៉ុណ្ណឹងធ្វើឯងហត់នឿយអត់ទៅរៀនអត់ទៅអីណាត្រូវហើយហើយចាំការទៀតមិនខកទៅណប់ចិត្តទៅក៏លោកគេចាំយើងទៅរៀនណាស្ណប់ចិត្តThank you.
ឡូអឡូចត្រាចត្រាទៅសាលាមែនបាទខ្ញុំនៅសាលាតើខ្ញុំចង់ប្រាប់ចត្រាថាខ្ញុំអត់បានទៅរៀនមកចត្រាថ្ងៃហ្នឹងអូនៅម្នាក់ទៀតលីសាក៏គេបានទៅរៀនដែរតាមសម្រួលអញ្ចឹងអត់អីចត្រាអសូរខ្លួនមែនអត់អត់អីគាត់ខ្ញុំអស់កម្លាំងតិចពឹកមិញឃើញទៅវាសុខចិត្តណាពេលឃើញទៅវាសុខចិត្តអញ្ចឹងខ្ញុំក៏សុខចិត្តដែរគាត់ទៅម្ចាស់កដោហ្នឹងជាមនុស្សល្អណាតាខ្ញុំអត់ដឹងថាគេចេះណាគេផងហ្នឹងអត់អីទេចិត្តទៅវាឯងប្រកាសស្គាល់គេច្បាស់ហើយអូទៅវាឥឡូវខ្ញុំសុំបរិញ្ញាបត្រគ្នាចឹងសិនណាដល់ម៉ោងហើយអូខេប៉ុណ្ណឹងបានហើយចឹងបាយបាយបាទយើងថ្ងៃហ្នឹងយើងរៀនពីមេរៀននៃកម្លាំងអនុគមម៉ូលេគុលណាមិនយាយមិនយាយចត្រាគេមានអត់ចិត្តថ្ងៃអត់ធ្វើមិនគ្នាដឹងបើគេនិយាយធម្មតាហ្នឹងតែគ្នាគិតថាប្រហែលជាគេអត់ចិត្តនឹងឯងហើយហេតុអីគឺគេចាប់អារម្មណ៍នឹងឯងហ្នឹងតែនេះឆាតមួយខ្ញុំឲ្យយប់តែមិនធ្វើមិនដឹងចឹងណែខ្ទេចរបស់គ្នាអស់ហើយមិនញញក់ចឹងគឺដោយសារតែវាហ្នឹងឯងធ្វើឲ្យហត់ពេញមួយថ្ងៃហើយត្រូវបលិះហើមពមៀនទៀតមិនលេងប៉ុណ្ណឹងម្បានចិត្តអក្រក់ហ្មេះមែនទីនេះចិត្តអក្រក់ឯងតែឯងយកមិនញញក់ចឹងគ្នាតន់បានអោបថើបទេណាដល់គ្នាប្រចាំណាត់អូប្រចាំគ្នាមើលតុកតាណាអឺអូតើតើយកអោបសិនទេតិចទៀតដល់គ្នាយកទៅផ្ទះហើយអាយនេះបានអោបហើយតើយូគ្នាយកទៅផ្ទះដែរអត់ខ្លាចម៉ាក់សួរទេដាក់ក្នុងកតាទៅម៉ែមិនដឹងអូហ៊ានខូចតាមគ្នាតានេះមែនខូចទេគេហៅថាដោះស្រាយមួយបញ្ហាដែលឯងសួរគ្នាហ្នឹងឆ្លាតគ្រប់រឿងហើយណែនិយាយអញ្ចឹងណាគេអ្នកយកតុកតាមកឲ្យឯងធ្វើមិនគ្នាដឹងធ្វើស្អីនឹងខ្ទេចអស់ហើយនេះគឺគ្នាឆៃក្រុមមើលក្លោគេលាក់ក្របបៃនៅក្នុងគាត់មកគេលាក់ក្របបែកមែនផ្ទុះស្លាប់ទាំងពីរអ្នកយូរហើយនេះអឺមែនបានចុះផ្ទុះស្លាប់ហើយតែគេចង់ដឹងថាណាគេនឹងឲ្យឯងគ្នាដឹងមែនណាមានរឿងអីដែលគ្នាដឹងហើយឯងអត់ដឹងអ្ហ៎បើឯងអត់ដឹងមកឯងហ៊ានយកតុកតានេះយកទៅផ្ទះដឹងធម្មតាថាមានគេឲ្យក្មេងៗយកតុកតានឹងមកអញ្ចឹងមានអ្នកបញ្ជូនយកមកឲ្យឯងហើយពួកក្មេងៗទាំងអស់នោះគេមិនដែលមានលុយទិញឯងច្រើនអញ្ចឹងទេឬមួយក៏ចត្រាតើបងគ្នាគិតថាចត្រាដែរតាប៉ុន្តែអត់ទេបើមែនចត្រាចង់ណាគេអើបានឯងមកគិតច្រើនទេដឹងថាគេម្នាក់នោះគេឆ្លាញ់ឯងទៅបានឯងឆ្លាញ់គ្នាអឺបើគេមិនឆ្លាញ់ឯងមែនគេទិញរបស់ច្រើនចឹងយកមកឲ្យឯងឯងបើគេឆ្លាញ់គ្នាចាំបាច់លាក់មុខធ្វើអីដឹងថាគេឆ្លាញ់ឯងខ្លាំងទៅបានឯងបានគេហ៊ានចំណាយច្រើនបែបនេះហ៎
តាំងគ្នាមានសង្សារមកមិនដែលមានមនុស្សប្រុសណាស្វិតដាក់គ្នាអញ្ចឹងសោះណាតែគ្នាដូចអត់សុបាយចិត្តមិនដឹងទេមិនចង់ត្រាគេគិតមិននោះបើសិនជាឯងខ្លាចគេអន់ចិត្តអញ្ចឹងខោតែគេអើត្រាអស់សុខខ្លួនមែនទេកូនអស់កម្លាំងបន្តិចខ្ញុំខំតភ័យមើលតើចត្រាដូចជាស្ងួតស្ងាត់ដល់ហើយអារម្មណ៍អត់ល្អទៅអូនបើអារម្មណ៍អត់ល្អណាមើលវីដេអូនេះលេងលេងតែដូចអារម្មណ៍ល្អវិញវីដេអូអីគេណាគឺវីដេអូថតធីវីថ្ងៃមុនណោះខ្ញុំមើលរាល់ថ្ងៃហ្នឹងមើលហើយអង្គុយសាច់ម្នាក់ឯងក៏មានដែរគេសំឡាងខ្លាំងដល់ហើយហើយម្នាក់ផតឲ្យកដោគេហ្នឹងប្រហែលជាកូនអ្នកមានស្អាតថាសង្ហាទៀតមើលទៅយ៉ាងនេះមានស្គាល់ថាគេជាអ្នកគេអត់អត់ដឹងផងតែម្នាក់ហ្នឹងប្រហែលជាឆ្លាញ់ TV ខ្លាំងហើយមើលទៅបានហ៊ានទិញរបស់របរឲ្យ TV ច្រើនដល់ថ្នាក់ហ្នឹងតែអ្នកតន់ស្គាល់គេប៉ុណ្ណាបារម្ភពី TV មែនទេយ៉ាងនេះមានស្គាល់ថាគេជាអ្នកគេអត់ដឹងផងតែម្នាក់ហ្នឹងប្រហែលជាឆ្លាញ់ TV ខ្លាំងហើយមើលទៅបានហ៊ានទិញរបស់របរឲ្យ TV ច្រើនដល់ថ្នាក់ហ្នឹងតែអ្នកតន់ស្គាល់គេប៉ុណ្ណាបារម្ភពី TV មែនទេអត់ទេគាត់ណាអត់តន់ស្គាល់គេច្បាស់ខ្ញុំគិតថាមិនបារម្ភទេពួកឯង TV ដឹងស្រាប់ហើយហើយចត្រាក៏ស្គាល់ TV យូរឆ្នាំណាស់អញ្ចឹង TV ជាមនុស្សផេតម៉េចចត្រាគួរដឹងហីគេមិនងាយធ្វើរឿងអីផ្ដេសផ្ដាស់ឲ្យតែខុសហីបើគេនោះជាកូនអ្នកមានណាគេវាអត់អីតែខ្ញុំខ្លាចតែគេនឹងជាអីរបស់គេទៅអត់ខ្ញុំគិតថាម្នាក់ហ្នឹងមិនទាន់មានប្រពន្ធទេព្រោះអីគេស្គាល់នឹងយើងណាស់ហ្នឹងគឺខ្ញុំចង់មានន័យថាធឿវីគេមិនអាចធ្វើរឿងចឹងបានទេហើយគេក៏ស្អប់មួយប្រភេទហ្នឹងដែរអឺបើយើងមិនជឿជាក់ទេចាំស្អែកធីវីមករៀនយើងសួរធីវីទាំងអស់គ្នាហ្មងឬមិនដែរអត់ទេខ្ញុំអត់ចង់កោកកាយរឿងរបស់ធីវីយើងមិនកោកកាយណាយើងគ្រាន់ចង់ដឹងរឿងមិត្តភក្តិតាហើយខ្ញុំគិតថាបើសិនជាយើងសួរនាំគេក៏គេមិនកុហកយើងណាទីវីប្រកាសជាប្រាប់ពួកយើងត្រង់ហ្នឹងមើលតើចត្រាដូចជាតានតឹងក្នុងអារម្មណ៍ខ្លាំងដល់ហើយនេះចង់ទៅពធូរអារម្មណ៍តិចទេតើសូមខ្ចោកាមផ្លែរេមិនដែរតើកុំឲ្យតានតឹងម្លងខាងពេកតើតើផ្លែក៏បានដែរមិនដែរកុំទុកខ្លួនឯង stress ទៅអីអញ្ចឹងខ្ញុំសុំទៅផ្ទះម្ល៉េះ
chẳng nhận được vô nhà này anh ta không có. Chẳng có ba này. Chẳng xong nhiều bán sao? ឆ្លប់មកលេងនេះជាមួយទេវីពីមុនណាតែឥឡូវអត់ដែលបានដើរជាមួយគ្នាទៀតផងពតិវីឡើងមានថ្មីហើយគេនឹងដើរជាមួយខ្ញុំខ្ញុំក៏ថាមិនបាញ់និយាយរឿងហ្នឹងល្អជាងព្រោះយើងជីទូកំពុងតែមានអារម្មណ៍ល្អគួរទៅគិតរឿងអីល្អល្អល្អជាងមកស្មាននឹងស្អាតណាបាទនោះយាយដាក់មើលមើលនោះសួនច្បារណៃនោះស្អាតណាកាលតើម៉ាក់ខ្ញុំធ្លាប់នាំយកមកសួនច្បារហ្នឹងណាបើសិនជាវាធ្វើកាន់តែធំជាងហ្នឹងទៀតបាទសាញ់មិចស្មៅហ្នឹងអត់បាទសាញ់មិចស្មៅហ្នឹងអត់អត់ហ៊ានស្រឡាញ់ទេមួយខ្ពស đấy nhầm bài này lẹ snai này cái lẹ snai mai nhầm mau về đấy em mấy cô vẫn lục mấy ngày nắng ồ trên biển nhưng mà lại từ lên tới lisa từ chơi kia tới chỗ một tít mèo máu là nghệ bạn ta tập là cái ăn ngô tới cái tới ăn hộp bài chúng vay bơ mai phong chà con chờ anh được ra
អត់អីទេតាបាទផឹកស្អែកនេះអាចឈៀងចូលយកខ្ញុំផងបានទេព្រោះប៉ាគាត់រវល់ដល់ល្ងាចឡើងមិនគាត់អាចមកយកខ្ញុំវិញបានចឹងខ្ញុំស្អែកមិនចូលយកណាអរគុណច្រើនទៅត្រាបាទចឹងចាំស្អែកទៀតផឹកជួបគ្នាចឹងឡើងទៅវិញណាចាទីតោះស្រួលណាប្រយ័ត្នប្រយែងអរគុណច្រើនអើបាទឲ្យកដោគេនឹងប្រហែលជាកូនអ្នកមានស្អាតសង្ហាទៀតមើលទៅស្លាញ់ TV ខ្លាំងហើយមើលទៅបានហ៊ានទិញរបស់របរឲ្យ TV ច្រើនដល់ថ្នាក់ហ្នឹងតែអ្នកតន់ស្គាល់គេមែនទេបារម្ភពី TV មែនទេអត់ទេគាត់ណាអត់តន់ស្គាល់គេច្បាស់ខ្ញុំគិតថាមិនបារម្ភទេព្រោះឲ្យ TV ដឹងស្រាប់ហើយហើយចត្រាក៏ស្គាល់ TV យូរឆ្នាំដែរអញ្ចឹង TV ជាមនុស្សផេតមិនចត្រាគួរដឹងហើយមកខ្ញុំយកមិនម៉ែបើតុក្កតានឹងសើឈ្មោះរបស់ខ្ញុំនឹងមកខ្ញុំយកមិនម៉ែបើតុក្កតានឹងសើឈ្មោះរបស់ខ្ញុំនឹងបើម្ចាស់គេនៅនឹងទៅចេះតែបកែកអត់យកខ្លះប៉ុន្តែអត់ឃើញម្ចាស់គេផងហើយតុក្កតានៅពេញថ្នាក់ខ្លាចគ្រូឃើញគ្រូស្ដីឲ្យខ្ញុំយកតុក្កតានឹងទៅផ្ញើផ្ទះលីសាទៅថាម៉េចផ្ញើផ្ទះលីសាចាហើយនៅមានអាធុំឡើងចង់ប៉ិនម៉ែទៀតហ៎មានតុក្កតាឯណាធំប៉ិនមនុស្សដែរហ្នឹងមានមែនណាម៉ែហើយប្រុកមិញហ្នឹងខ្ញុំរំភើបហើយសប្បាយចិត្តខ្លាំងណាម៉ែពួកខ្ញុំអត់ធ្លាប់មានតុក្កតាស្អាតស្អាតគួរឲ្យស្រឡាញ់ចឹងផងប៉ុន្តែពាក្យចាស់លោកពូលថាហុចរបស់សំណោះដៃហើយកូនឯងស្គាល់ម្ចាស់តុក្កតានឹងប៉ុណ្ណាទៅខ្ញុំអត់ដឹងថាគេជឿណាគេមែនណាម៉ែខ្ញុំគួរធ្វើមិនទៅម៉ែរបស់ដែលគេយកបានដល់ងាយគេមិនសូវឲ្យតម្លៃទេហើយគេក៏មិនរក្សាទុកដែរតែគេនឹងឲ្យតម្លៃរបស់ណាដែលគេមិនងាយយកបានណាកូនចុះកាពុកតាមស្រឡាញ់ម៉ែហ៎ពុកឲ្យនឹងម៉ែមានអនុស្សាវរីយ៍អីខ្លះហើយកាលពីស្នេហាម៉ែនឹងពុកឯងកាត់ឡើងដោយសារស្អប់កាត់ឡើងដោយសារស្អប់មិនម៉ែកូនឯងដឹងអត់នៅក្នុងសាលាពុកឯងគឺជាបរមម្នាក់សង្ហាជាងគេអូនិយាយពីសីសីតាមស្រឡាញ់បាច់ទេតែគាត់អត់ព្រមបែរជាមកចាប់អារម្មណ៍លើម៉ែទៅវិញហើយម៉ែលឺសូគាត់និយាយថាគាត់ធ្នល់គ្នាមួយពួកម៉ាក់គាត់ណា
ថាតាមញ៉ែម៉ែធ្វើជាសងសាររយៈពេលមួយខែនឲ្យបានម៉ែគាត់លើសោពាក្យនឹងម៉ែស្អប់ម៉ែឃើញមុខគាត់នឹងម៉ែគិតមិននិយាយរកគាត់ទេតែគាត់អត់ទេកូនឯងតាមញ៉ែម៉ែរហូតនឹងតាមស្រឡាញ់ម៉ែរហូតតាមយកចិត្តទុកដាក់នឹងម៉ែយកចិត្តទុកដាក់នឹងគ្រួសារម៉ែហើយចឹងហើយលឺសូដោះចាស់ទុំគាត់ក៏អោយចាស់ទុំចូលស្ដីទៅដឹងម៉ែទៅហើយម៉ែក៏ព្រមរៀបការទៅអញ្ចឹងមានន័យថាពុកគាត់ឈ្នះមិត្តភក្តិគាត់ហើយម៉ែឈ្នះអីចាញ់ការភ្នាល់នឹងចាញ់មិនខ្មែរបើគាត់បានការមួយម៉ែហើយកូនឯងគិតមើលមើលគាត់ភ្នាល់ជាមួយពួកម៉ាក់គាត់តរយៈពេលមួយខែរីហើយដល់ទៅពេលរៀបការជាមួយម៉ែ5ឆ្នាំណោះមិនបានការអញ្ចឹងបើសិនជាគេស្រឡាញ់យើងពិតប្រាកដមែនគេប្រកាសជាអត់កេងចំណេញលើយើងឯងមែនទេម៉ែបើសិនណាជាគេស្រឡាញ់ខ្លួនឯងមែនណាគេយកទឹកចិត្តគេមកទិញទឹកចិត្តខ្លួនឯងគេមិនយកទ្រព្យរបស់មកទិញទេហើយគេនឹងបំពេញមុខកូនចំពោះមុខចាស់ទុំណាកូនម៉េចយល់អត់ទេចាម៉ែធ្វើនឹងបង្ហើយចិត្តហើយដែរតាម៉ែម៉ែចូលសម្រានមុនក៏បានដែរអត់ទេម៉ែនៅអង្គុយមើលខ្លួនឯងតិចសិនThank you.
บันยัยมาดังไงถ้ารอไอ้นี่ไอ้เมื่อโยตะเรียนตะโซดนะสลาเตี้ยแต่เอาคนใหม่โอ้มาแพะยังมาไหมไต่เส้นไหนไต่เจ้าก่อนไต่เส้นไหนบ้างเอาโจ